ស្ទើភ្លើងចាញ់ប្លន់ដំងត្រូវបានសមាជិកចាប់ខត់ខ្លួនបានចំនួន3នាក់បងប្អូនជាទីគោរពរាប់អានពាក្យពន់ជាមួយនឹងរឿងរ៉ាវចោដែលកំពុងតែខ្លាចទៅជាប្រតិទិនប័ណ្ណនឹងការចាប់អរំយ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះហាក់ក៏ត្រូវបានសមាជិកធ្វើការចាប់ខត់ខ្លួនបានជាបន្តបន្ទាប់ផងដែរខ្លះក៏ត្រូវបានបញ្ជូនទៅកាន់តុលាការខ្លះទៀតក៏ត្រូវបានដោះលែងមកវិញយ៉ាងណាក៏ដោយចំពោះចោស្ទើភ្លើងទាំងនេះ ដែលត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបាននោះគឺក្រោយពេលដែលពួកគេចាប់ដ้ามចាញ់ plon ដំងហើយចៅស្ទើភ្លើងទាំងនោះគឺត្រូវបានគេមើលឃើញថាសុទ្ធតែជាយុវជននឹងដែលមានការងារមិនច្បាស់លាស់និងមិនត្រឹមតែបំណងដែលក compong តែបង្កឲ្យមានការគូចិតយ៉ាងខ្លាំងនៅពេលដែលឃើញបែបនេះដែលចៅហ្នឹងគឺមិនមែនជាចៅចាស់ទេសុទ្ធតែចៅជើងថ្មីដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសម័យនេះចៅក៏មានចៅជើងថ្ម ជើងថ្មីនិងជើងចាស់ដូចគ្នាដែលត្រូវបានសមាជិកនគរបាលធ្វើការចាប់ឃាត់ខ្លួនបានជាបន្តបន្ទាប់ខ្លះណឹងក៏ត្រូវបានយកទៅអនុវត្តទោសទណ្ឌតាមផ្លូវច្បាប់និងខ្លះទៀតក៏ត្រូវបានបន្តទៅតាមនីតិវិធីដាក់ពន្ធនាគារចម្ដាំដោយជាករណីនេះជាចម្ដាំក្រុមចោរទាំងនេះដែលធ្វើសកម្មភាពផ្លន់និងឡានក៏ក្រើកតែឥឡូវនេះត្រូវបានសមាជិកក្របួចជាប់ទាំងអស់ជន់សង្ស័យទីជាក្រុមចោរមួយក្រុមដែលជិះម៉ូតូដេញតាម គេនៅពេលរាត្រីយកដុំថ្មដង្គប់ម៉ូតូនិងជាលើកដំបងតែត្រូវพลត់ស្នៀតគប់มันត្រូវพลន់มันបានសម្រេចបាយជាត្រូវបានសមត្ថកិច្ចក្របួជាប់ទាំងប៉ពួកចំនួនប្រមាណជា3នាក់និងจัดการទៅតាមផ្លូវច្បាប់ករណីយកដុំថ្មគប់พลន់ម៉ូតូនេះបានកើតមានឡើងកាលពីវេលាម៉ោង8:30នាទីយប់ថ្ងៃទី11ខែកញ្ញាឆ្នាំ2023 ស្ថិតនៅត្រង់ចំណុចផ្លូវប umbai ពອດស្ឡែងកែងនិងផ្លូវជាលេខ3ស្ថិតនៅក្នុងភូមិពອດស្ឡែងសង្កាត់ពងទឹកខណ្ឌពងខានតង្កោនៃរាជធានីភ្នំពេញដែលមានឈ្មោះថុលវុទ្ធិរិទ្ធភេទប្រអាយុ16ឆ្នាំមុខរបរជាជាងជួសជុលម៉ូតូមានទីលំនៅនៅក្នុងភូមិតំណាក់ គុំត្រចឹងសង្កាត់ចោមចៅ២ខណ្ឌពោស ੰਜ ័យនិរិច្ចចិត្តនីភ្នំពេញចំណែកជនសងសាយ៣អ្នកសេចក្តីដែលត្រូវបានសម្တ်ិទ្ធិកម្មចាប់ខ្លួនរួមមានទី១ឈ្មោះហួតវិស្នាហៅឌីភេទប្រុសអាយុ១៥ឆ្នាំមករបរមិនបេះប្រកាសមានទីលំនៅនៅក្នុងភូមិក្រាំងពងរសង្កាត់ ក្រាំងពងរខណ្ឌដង្កោនារីជាតិនីភ្នំពេញនឹងទី2មានឈ្មោះសុកសីហាហាវហុងភេទប្រុសអាយុ15ឆ្នាំមករបរមិនព្រឹតប្រកាសដែលមានទីលំនៅនៅភូមិក្រាំងស្វាយសង្កាត់ក្រាំងពងរខណ្ឌដង្កោនារីជាតិនីភ្នំពេញទី3មានឈ្មោះហូនជីវ័នភេទប្រុសអាយុ16ឆ្នាំមករបរមិនប៉ិតប្រកាសស្នាក់នៅទីលំនៅភូមិក្រាំងស្វាយសង្កាត់ក្រាំងពងរខណ្ឌដង្កោនារីជាតិនីភ្នំពេញវត្តតាងដែលដកហូតដូចមាន ទី1ម៉ូតូម៉ាក Honda Trim C125 ពកខ្មៅសេរីឆ្នាំ2022លេខតួនិងលេខម៉ាស៊ីនដែលមានដូចជាលេខម៉ាស៊ីន6367860ពាក់ស្លាកលេខភ្នំពេញ 1JO 2472ជារបស់ជន់សង្ស័យឈ្មោះហួតវាសនាហៅ D និងទី2ឈ្មោះម៉ូតូម៉ាក Honda Trim C125 ពកខ្មៅ serial ឆ្នាំ2023លេខតួនិងលេខម៉ាស៊ីន0068និង083ដែលពះស្លាកលេខភ្នំពេញ 1KD 57និង30ជារបស់ជនសង្ស័យមានឈ្មោះសុកខេងសៃហាហៅហុងនិងទី3គឺដុំថ្មទំហំប៉ាន់ បោកដៃដែលមានចំនួន1ដុំនិង3ទូរសាពម៉ាក Oppo ពណ៌ស្វាយចំនួន1គ្រឿងនិងជារបស់ជនសង្ស័យឈ្មោះសុកហេងហាសៃហាហាហុងនិងទី5ទូរសាពដៃម៉ាក Samsung ពណ៌សូកូឡាចំនួន1គ្រឿងគឺជារបស់ជនសង្ស័យឈ្មោះហូតជីវ័ននឹងតាមប្រពន្ធពីសមត្តកម្មបានឲ្យដឹងថាមុនពេលកើតហេតុកាលពីវេលាម៉ោងប្រមាណជា7យប់ ថ e ្ងៃទី11ខែកញ្ញាឆ្នាំ2023ជនដងគ្រួមមានឈ្មោះថុលវុធិរតបានជិះម៉ូតូមួយគ្រឿងគឺម៉ាក Honda Dream C125 ពកខ្មៅសេរីឆ្នាំ2018ពាក់ស្លាកលេខភ្នំពេញ 1AB និង8594ដឹកមិត្តភ័ក្ដិចំនួន2នាក់ទី1ឈ្មោះប៉ែនសែនអេលិចស្កាយនិងភេទប្រុសអាយុ15ឆ្នាំនិងទី2ឈ្មោះម៉ៅតូឡាហៅ ភេទប្រុសអាយុ16ឆ្នាំចាញ់ពីផ្ទះស្ថិតនៅក្នុងភូមិតំណាក់តរយើងសង្កាត់ចំចៅទី2ខានពលស ੰਜ ៃបំងតទៅយកប្អូនស្រីនាំមកដុំបាយចានស្ថិតនៅក្នុងឃុំបាយចានស្រុកអងស្នូរនៃខេត្តកណ្ដាលនៅពេលដែលជិះរងគ្រោះនឹងក៏ដូចជាមិត្តភ័ក្ដិជិះម៉ូតូតាមផ្លូវចេញលេខ3ពីជើងតទៅត្បូងនឹងហោះពីស្ថានីយ៍ប្រេង PTT នឹងនៅម្ដុំវត្តស្លែងប្រមាណជា200ម៉ែត្រស្ថិតនៅក្នុងភូមិកុក ខ្សាច់សង្កាត់ភ្លើងឆេររ៉េតខានកម្ពុជាក៏ស្រាប់តែលេចមុខជនសង្ស័យទាំង3អ្នកខាងលើជិះម៉ូតូចំនួន2គ្រឿងបတ်ភ្លើងស្ទប់និងក៏ដូចជាភ្លើងសញ្ញោនឹងដេញតាមពីក្រោយជននោះគ្រួខើញដូចឆ្នៃជននោះគ្រួបានជិះម៉ូតូរត់គេចពីក្រមជនសង្ស័យនៅម្ដុំផ្លូវប umbai វត្តស្លែងកាយនិងផ្លូវជាលេខ3ស្ថិតនៅក្នុងភូមិវត្តស្លែងសង្កាត់ពងទឹកខានកណ្ដុងកោនិរិច្ចជាទីភ្នំពេញនៅវេលាម៉ោង8:30នាទីយប់ ថ្ងៃដដែលជនសង្ស័យឈ្មោះហ៊ុនជីវ័នដែលជិះម៉ូតូពីក្រៅឈ្មោះសុកហេងសីហាហើយហောင်းបានប្រើប្រាស់ដុំថ្មគប់ទៅលើជនរងគ្រោះដើម្បីប៉នប៉ងប្លន់ម៉ូតូជនរងគ្រោះនឹងត្រូវបានកិច្ចផត់ទើបក្រុមជនសង្ស័យបានបាក់ម៉ូតូរត់គេចខ្លួនទៅទីបោកបាត់ស្រមោលភ្លាមភ្លាមនោះជនរងគ្រោះបានជិះម៉ូតូនឹងរាយការណ៍ទៅប្រាប់សមត្ថកិច្ចនគរបាលរដ្ឋបាលពងតឹកដែលឈរជើងនៅគោលដៅស្ទប់វត្តស្លែង ដើម្បីឲ្យជួយអន្តរាគមលួតលោះទទួលបានព័ត៌មាននោះសមត្ថកិច្ចបានតាក់ទងកម្លាំងជំនាញចិញ្ចអន្តរាគមនិងខាត់ខ្លួនបានជនសងសាយទាំង3នាក់ខាងលើរួមទាំងវត្ថុតាងយកមកធ្វើសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោហើយចំពោះមុខសមត្ថកិច្ចជនសងសាយបានឆ្លើយសារភាពថា មកតែតាំងបៃអ្នកពិតជាបានធ្វើសកម្មភាពយកដុំថ្មគប់ជន់រងគ្រួបបំងផ្លានម៉ូតូប្រកាត់មែនដោយពួកខ្លួនតើតេដែរចាញ់ពីធ្វើសកម្មភាពលើកដំបូងតែมันបានសម្្រាច់ត្រូវបានសមាជិកដាក់ឲ្យជាប់ពន្ធនាគារយ៉ាងណាបន្ទាប់ពីចម្លាយសារភាពជនសងសែងក៏មានការស្របសម្រួលពីលោកឡុងស៊ីថាព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបូងរាជធានីភ្នំពេញអាចអនុញ្ញាតឲ្យសមាជិក ខតខ្លួនជនសង្ស័យដើម្បីបន្តទៅតាមនីតិវិធីនឹងច្បាប់ដោយចំណោព័រាមីននេះមានប្រណងដើម្បីទទួលបានព័រាមីនថ្មីៗបន្តតាមទៀតសូម Subscribe ទាំងឡាយ